កន្លែងនេះជាកន្លែងព្រះអង្គធំនៅភ្នំកលែនដែលព្រះធ្វើដំណើរឡើងទៅចា៎ចឹងគឺកន្លែងនេះសម្រាប់ភ្នំកលែនគឺបរទេសគឺមានការលក់សំបុត្រម្នាក់20ដុល្លារតែសម្រាប់កម្ពុជាយើងគឺលីតែហើយនៅតាមផ្លូវនេះគឺមានលក់ដាក់ការប្រាក់ចុះចាំទេមានកំពូលភ្នំធំដែលមានកន្លែងនេះកន្លែងរូបគោរពរបស់ព្រះអង្គធំដែលប្រជាជនខ្មែរយើងឬក៏ប្រជាជនគ្រប់ជាតិសាសន៍ដែលគាត់គោរពសាសនាព្រះពុទ្ធអញ្ចឹងគឺយើងមកកន្លែងនេះគឺជាកន្លែងគោរពបូជាហើយកន្លែងនេះផងដែរគឺយើងឡើងមកដល់ខាងលើគឺទេសភាពនៅខាងក្រោមស្អាតមែនទែនចាស្អាតមែនទែនអញ្ចឹងកុំភ្លេចអ្នកទាំងអស់គ្នាអញ្ជើញមកទស្សនាភ្នំកលៀនជំរាបសួរលោកគ្រូងាមមានអីអញ្ជើញបងប្អូនប្រជាជនយើងបាទចង់បានការស្បាយនេះក្នុងក្រុមគ្រួសារឬក៏ដំណើរសាស្ត្រទេចយសូមជើញមកកលៀនហើយកុំភ្លេចឡើងមកโอเคสวัสดีค่ะคนใหม่อยู่ซื้อคนใหม่คนใหม่กันเลยนี่กันเลยนะได้จ้ะกันเลยนี่คือจะมนุษย์กูเล่นบ้านให้กันเลยนี่คือจะกันเลยฟังพร้อมบ้านจ้ะสวัสดีค่ะคนพัชชา from ดิอ่ะคนพัชชา from Thailand เป็นรู้สึกยังไงบ้างคะมาถึงตรงนี้แล้วอ่ะว้าวตื่นเต้นใช่ไหมคะตื่นเต้นมากเลยครับโอเคอ้าว